ប្រិមិត្តយើងបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរគឺខ្ញុំបាទបានទទួលព័ត៌មានពីបងប្អូនប្រជាពលរដ្ឋថារថយន្តពេទ្យមកពីជើងឈ្មោះទៅត្បូងចំណាយរថយន្តលុយស៊ី300ពើខ្មៅគឺធ្វើដំណើរពីលិចឈ្មោះទៅកើតមកដល់ចំណុចកន្លែងកើតហេតុផ្លូវបបាយផ្លូវ stop ផ្លូវលេខ3គឺជួបនៅបាត់តហេតុគ្រោះថ្នាក់ចរាចរណ៍បុករត់ធ្វើឲ្យរថយន្តពេទ្យបាទរថយន្តសម័យនេះក្លាប់បាទតែម្ដងបាទអញ្ចឹងយើងទទួលបានព័ត៌មានថារថយន្តសម័យនេះអត់មានអ្នកជំងឺនៅក្នុងរថយន្តនឹងទេបាទពុកម៉ែបងប្អូនប្រិមិត្តជនរំចិត្តទាំងក្នុងនិងក្រៅប្រទេសផងដែរហើយនៅនឹងកន្លែងកាត់ហេតុនេះក៏បកកការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋលោកមកចោមរោមមើលយ៉ាងច្រើនផងដែរឥឡូវនេះភិក្ខីសងខាងមកដឹងថាចរចាគ្នាយ៉ាងម៉េចអីឬយ៉ាងណាទេបាទបងប្អូនប្រិមិត្តយើងយើងទុកឲ្យសមត្ថកិច្ចចរាចរណ៍ជំនាញចរាចរណ៍ក្នុងការវាស់វែងបាទស្នងការខេត្តបាត់ដំបងបាទសិនអភិគីសងខាងដោះស្រាយគ្នាមិនត្រូវមានតែមន្ត្រីចរាចរណ៍នោះទេបាទប្រិមិត្តយើងហើយសូមសនងពោទៅដល់ពុកម៉ែបងប្អូនប្រិមិត្តយើងគ្រប់នៅច្បាប់ចរាចរណ៍ទាំងអស់គ្នាការពារអាយុជីវិតខ្លួនឯងនិងការពារអាយុជីវិតអ្នកដទៃយ៉ាងឃើញហើយមន្ត្រីចរាចរណ៍ប្រឹងនៅច្បាប់ចរាចរណ៍យ៉ាងណាកត្តាករណីគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តកើតមានទូទាំងព្រះរាជាណាចក្រកម្ពុជាផងដែរអញ្ចឹងសូមពុកម៉ែបងប្អូនប្រិមិត្តយើងបើកបោមានការប្រុងប្រយ័ត្នអរគុណប្រិមិត្តសម្រាប់ការតាទស្សនាការតាមដានចេញពីភេកក្តាមកោបោឈូនិង KA+ ញូវត្តមានខ្ញុំស្រីហៀងកំពុងតែធ្វើការផ្សាយផ្ទាល់គឺស្ថិតនៅភូមិកម្មកោបាទសកាត់ស្វាយប៉ោទឹកដីនៅក្រុងបាត់ដំបងផ្លូវលេខ3កន្លែងភ្លើង stop ប្រិមិត្តយើងបាទនេះកន្លែងធនាគារជាតិបាទធនាគារជាតិបាទប្រិមិត្តបាទរថយន្តមួយគ្រឿងប្រភេទដាក់ឡានសម័យឡានពេទ្យបាទរងការខូចខាតយ៉ាងដំណំផងដែរហើយសូមបញ្ជាក់ថារថយន្តពេទ្យមួយគ្រឿងនេះគឺអត់មានដឹកអ្នករបួសអ្នកជំងឺអីទេបាទរថយន្តមួយគ្រឿងនេះគឺពាក់ផ្លាកលេខសៀមរាបពី D បាទ09និង36បាទប្រិមិត្តយើងរថយន្តពេទ្យបាទប្រិមិត្តបាទនេះយើងឃើញស្រាប់ហើយប្រិមិត្តយើងកញ្ចក់ពីក្រោយក្លាប់ផ្ងាជើងតែម្ដងបាទនេះបាទនេះរថយន្តពេទ្យបាទរថយន្តពេទ្យនេះពេទ្យណាមើលមើលមើលឃើញមើលឃើញនៅលើនោះហើយយើងមិនដឹងថារថយន្តមន្ទីរពេទ្យណាទេបាទនេះប៉ះគ្រាបុកគ្នាយ៉ាងពេញដំណឹងជាមួយលុយស៊ី300ពើទៅខ្មៅបាទ300ពើទៅខ្មៅដែលមានពាក់ផ្លាកលេខនេះកំពង់ឆ្មាកំពង់ឆ្នាំង PA78 និង88ផងដែរប្រិមិត្តបាទហើយយើងឃើញថារោងការខូចខាតនឹងផ្នែកខាងមុខបាទផ្នែកខាងមុខនោះបាទបើរថយន្តនេះមកបុកឡានពេទ្យបាទបាទតាមជាស្ដែងពីបងប្អូនប្រជាពលរដ្ឋដែលលោកបានផ្ដល់ព័ត៌មានប្រាប់មកក្រុមការងារយើងខ្ញុំថារថយន្តលុយស៊ី300ពើខ្មៅនេះគឺធ្វើដំណើរពីលេខឈ្មោះទៅកើតចំណាយខាងរថយន្តពេទ្យនេះបាទគឺធ្វើដំណើរពីជើងឈ្មោះទៅត្បូងមកដល់ចំណុចកន្លែងកើតហេតុមិននៅថាអសើវាក់អើគ្នាយ៉ាងម៉េចបាទធ្វើឲ្យបុកគ្នាយ៉ាងពេញដំណឹងបាទធ្វើឲ្យរថយន្តពេទ្យក្លាប់បាត់ហើយបាទប្រិមិត្តយើងហើយខ្ញុំបាទក៏មិនមានសិទ្ធវែងញែកឲ្យភិក្ខីខាងណាខុសភិក្ខីខាងណាត្រូវនោះទេមានតែអាមន្ត្រីជំនាញចរាចរណ៍នៃស្នងការខេត្តបាត់ដំបងបាទលោកធ្វើការវាស់វែងផងដែរប្រិមិត្តបាទ
អរគុណមែនតើណាប្រិមិត្តសម្រាប់ការតាមដានទស្សនាការផ្សាយផ្ទាល់ចេញពីផេកដើមខំបោះឈូនិងកែផ្លាញូវត្តមានខ្ញុំមកស្រីហៀងកំពុងតែធ្វើសក្តីរាយការចេញពីទឹកដីនៅក្រុងបាត់ដំបងគឺស្ថិតនៅអភូមិកម្មកោបាទសង្កាត់ស្វាយប៉ោទឹកដីនៅក្រុងបាត់ដំបងផងដែរប្រិមិត្តចង់ភ្លើងបាទហើយសូមជាក់ថាខ្ញុំបានព័ត៌មានបាក់ធំពីបងប្អូនប្រជាពលរដ្ឋថាករណីគ្រោះថ្នាក់ចរាចរណ៍នេះមិនបង្កឲ្យរបួសស្នាមទៅដល់មនុស្សក្នុងការបើកបរនោះទេគ្រាន់តែរងការខូចខាតផ្នែកខាងរថយន្តយ៉ាងដំណំផងដែរបាទនេះប្រិមិត្តយើងបាទកង់នេះដាច់ហើយបាទហ្នឹងហើយប្រិមិត្តកង់នៅកណ្ដាលខ្នល់កង់នេះកង់ស្គូឬកង់អីយើងអត់ទាន់ដឹងទេប្រិមិត្តយើងបាទយើងអត់ទាន់ដឹងទេប្រិមិត្ត7អស់ថ្មទៀតបាទពិបាកក្នុងការបំភ្លឺទៀតបាទប្រិមិត្តយើងបាទនេះរថយន្តពេទ្យបាទរថយន្តពេទ្យហើយយើងមិនដឹងពេទ្យណាទេខាងលើដាក់សចិនបាទហើយយើងមើលមើលឃើញទីពេទ្យណាទេបាទប្រិមិត្តយើងបាទកឡាប់ចាស់យើងមើលផ្លាកសញ្ញាឃើញរថយន្តពេទ្យនេះបាទនេះក្រេសម្រាប់ដឹកអ្នកជំងឺប្រិមិត្តបាទក្រេសម្រាប់ដឹកអ្នកជំងឺបាទពុកម៉ែបងប្អូនប្រិមិត្តយើងបាទឡានពេទ្យនឹងទៅមកពីផ្សារជ្រៃមិញហ្នឹងអមានបងប្អូនប្រជាពលរដ្ឋយើងក៏លោកខមមិនថារថយន្តពេទ្យទៅមកពីផ្សារជ្រៃមិញហ្នឹងបាទអរគុណច្រើនមែនទែនប្រិមិត្តបាទបានទស្សនាហើយនឹងខមមិនចូលក្នុងផេកក្តាមក្រហមផងដែរអរគុណប្រិមិត្តកំពុងតែទស្សនាការផ្សាយតតចេញពី PKA ផងដែរបើសិនបងប្អូនបានដឹងឬអ្វីបងប្អូនអាចខមមិនចូលក្នុងផេកក្តាមក្រហមក៏បាន KA ក៏បានបាទជួយផ្ដល់ព័ត៌មានឲ្យខ្ញុំបន្តិចមកបាទកង់នោះប្រហែលជាកង់ស្គូទេកង់ដើមផ្លូវកង់ឡានជាប់នឹងឡានទាំងអស់បាទហ្នឹងហើយរថយន្តសម័យរថយន្តពេទ្យបាទរថយន្តពេទ្យគឺមានពាក់ផ្លាកលេខសៀមរាប 2D09-36បាទចំណាយលរថយន្តលឺស៊ី300ពើខ្មៅបាទនេះពើសបាទរថយន្តនេះពើសប្រិមិត្តយើងរថយន្តពេទ្យពើសចំណាយខាងរថយន្តលឺស៊ី300ពើខ្មៅនេះគឺមានពាក់ផ្លាកលេខកំពង់ឆ្នាំង PA78-88បាទនេះប្រិមិត្តយើងបាយពងបាទបាយពងហើយរួមទាំងរួញបាទរួញខាងមុខនេះបាទប្រិមិត្តយើងបាទរួញខាងមុខអស់ហើយបាទប្រិមិត្តបាទខ្ញុំបាទក្រុមការងារចូលរួមសោកស្ដាយបាទទៅដល់ម្ចាស់រថយន្តទាំងសងខាងផងដែរហើយយើងធ្វើម៉េចជួបនៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍យើងមិនចង់កើតមានទេប៉ុន្តែយើងធ្វើប្រហែលតែបន្តិចគឺជួបហើយបាទប្រិមិត្តយើងករណីគ្រោះថ្នាក់ចរាចរណ៍មិនថារូបខ្ញុំមិនថាមន្ត្រីមានសមត្ថកិច្ចឬមួយមន្ត្រីរាជការណាទេបាទឲ្យតែប្រហែលបន្តិចគឺជួបនៅករណីគ្រោះថ្នាក់ចរាចរណ៍បាទយើងអ្នកសារព័ត៌មានយើងអត់មានសិទ្ធឲ្យអ្នកណាខុសអ្នកណាត្រូវនោះទេមានតែមន្ត្រីជំនាញចរាចរណ៍នៃស្នងការខេត្តបាត់ដំបងលោកបាទវោះវែងវិទ្យាយយកទៅដោះស្រាយទៅតាមផ្លូវច្បាប់ទៅដឹងថាភិក្ខុកាណាខុសភិក្ខុកាណាត្រូវខ្ញុំបានអ្នកសារព័ត៌មានបាននឹងត្រឹមផ្សព្វផ្សាយព័ត៌មានដើម្បីជូនជាដំណឹងបាទថានៅចំណុចកន្លែងហ្នឹងបាទមានគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តពេទ្យជាមួយនឹងរថយន្តបងប្អូនប្រជាពលរដ្ឋដែលបើកបរធ្វើដំណើរតាមដងផ្លូវដោយរថយន្តលឺស៊ី
300អតាប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋប្រាប់មកក្រុមការងារខ្ញុំបាននឹងគឺរថយន្តលុស៊ី300នឹងគឺធ្វើដំណើរពីលិចឈ្មោះតកើតបាទពីលិចឈ្មោះតកើតនេះពីលិចបាទហើយឈ្មោះឡើងតកើតហើយរថយន្តប៉ែតបាទរថយន្តសម័យនេះគឺធ្វើដំណើរពីជើងឈ្មោះតត្បូងមកដល់ចំណុចកន្លែងកើតហេតុបាទរថយន្ត300នេះក៏តប5មិនតាន់ធ្វើឲ្យបុកបាទរថយន្តប៉ែតបាទធ្វើឲ្យរថយន្តប៉ែតក្លាប់តែម្ដងប្រិមិត្តបាទហើយសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាករណីគ្រោះថ្នាក់ចរាចរណ៍នេះមិនមានអ្នកធ្វើដំណើរណាមានរបួសស្នាមនោះទេប៉ុន្តែរងការខូចខាតរថយន្តទាំងសងខាងយ៉ាងដំណំផងដែរបាទហើយក្នុងឡានពេលនេះក៏អត់មានអ្នកជំងឺនៅក្នុងឡានដែរបាទហើយខ្ញុំបាទចូលរួមសោកស្ដាយម្ដងហើយម្ដងទៀតទៅដល់ម្ចាស់រថយន្តអត់មានអ្នកណាគេចង់ជួបទេនៅករណីគ្រោះថ្នាក់ចរាចរណ៍ចេះនោះបាទគ្មានណាគេចង់ជួបទេប៉ុន្តែមកដឹងធ្វើម៉េចបើសិនបានជួបហើយសូមអភិគីទាំងសងខាងនឹងដោះស្រាយគ្នាទៅបាទដោះស្រាយគ្នាតាមសតិវិធីទៅអាចនឹងចរចាគ្នាយ៉ាងម៉េចឬមួយចរចាគ្នាមិនត្រូវមានតែមន្ត្រីជំនាញចរាចរណ៍នៅស្នងការខេត្តបាត់ដំបងលោកចោះមកទៅបាទហើយខ្ញុំបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំបានអ្នកសារព័ត៌មានបានថាត្រឹមសបផ្សាយព័ត៌មានខ្ញុំបាទគ្មានសិទ្ធវែកញែកឲ្យអភិគីកណាខុសភិគីកណាត្រូវទេបាទពុកម៉ែបងប្អូនប្រិមិត្តយើងហើយខ្ញុំបាទក៏សូមសំណូមពរម្ដងហើយម្ដងទៀតយើងទៅគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាប៉ុន្តែអាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងយើងមើលឃើញទេប្រិមិត្តយើងបាទឲ្យតែប្រហែលតែបន្តិចគឺជួបហើយអបតហេតុគ្រោះថ្នាក់ចរាចរណ៍បាទនិយាយទៅបាទមកប្រទេសខ្មែររួមទាំងប្រទេសផ្សេងផ្សេងហ្នឹងក៏ជួបនៅករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរបាទយើងមើលអត់ឃើញទេប្រិមិត្តបាទអរគុណច្រើនមែនទែនប្រិមិត្តយើងសម្រាប់ការតាមដានផងដែរនៅណាបងគឺស្ថិតនៅភូមិកម្មករសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងហើយនៅនឹងកន្លែងកាត់ហេតុក៏បកកោការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋនៅជុំវិញដែលលោកមកចោមរោមមើលយ៉ាងច្រើនផងដែរបាទនេះហើយបងប្អូនយើងអ្នកសារព័ត៌មានក៏បានមកផ្សព្វផ្សាយព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូនប្រិមិត្តយើងជួយ share ម្នាក់មួយផងដើម្បីជួយដាស់តឿនទៅដល់ពុកម៉ែបងប្អូនប្រិមិត្តយើងបើកបោឲ្យមានការប្រុងប្រយ័ត្នបាទឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពីករណីគ្រោះថ្នាក់ចរាចរណ៍បាទបាទហើយយើងបងប្អូនយើងអ្នកសារព័ត៌មានឲ្យគេបន្តិចទៅឡានមកហើយបាទអាយគៀនតិចឡានដឹកទំនិញមកហើយបាទចូលក្រុងទៀតហើយប្រិមិត្តហើយបាទហ្នឹងហើយបាទយើងអត់ទាន់ឃើញមានសមត្ថកិច្ចចរាចរណ៍នៅស្នងការខេត្តបាត់ដំបងមកនៅឡើយទេប្រិមិត្តយើងបាទអត់ទាន់ឃើញទេបាទបាទប្រហែលជាភិគីសងខាងដោះស្រាយគ្នាយ៉ាងម៉េចយ៉ាងណាយើងអត់ដឹងទេប្រិមិត្តយើងដោយសារគាត់ជាម្ចាស់រថយន្តគាត់អត់បានផ្ដល់ប័ណ្ណសុភារយើងទេបាទគាត់បានផ្ដល់ប័ណ្ណសុភារយើងទេអញ្ចឹងយើងផ្សាយទៅតាមវិជ្ជាជីវៈនៅសារព័ត៌មានគឺផ្សាយពីករណីគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវទៅចោះបាទបើសិនគាត់អត់ផ្ដល់ប័ណ្ណសុភារយើងយើងក៏អត់អាចសុភារគាត់បានដែរបាទអញ្ចឹងក៏សូមបងប្អូនប្រិមិត្តយើងទស្សនាផងដែរប្រិមិត្តយើងអរគុណច្រើនមែនទែនសូមពុកម៉ែបងប្អូនប្រិមិត្តយើងជួយ share ម្នាក់មួយបងប្អូនណាមិនទាន់បាន follow page ក្តាមក្រុមនិង KH សូមពុកម៉ែបងប្អូនប្រិមិត្តយើង
ជួយ follow page ក្តាមក្រហមនិង KA ម្នាក់មួយយើងនឹងទទួលបានព័ត៌មានថ្មីថ្មី update ថ្មីថ្មីយើងរៀងរាល់ថ្ងៃផងដែរបាទហើយសូមពុកម៉ែបងប្អូនប្រិមិត្តបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទយើងឃើញថារថយន្តមួយគ្រឿងបាទរថយន្តពេកក៏កលាប់ផងដែរបាទចំណាយរថយន្តលេខ300ហ្នឹងគឺរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំផងដែរហើយសូមបញ្ជាក់ទីតាំងម្ដងហើយម្ដងទៀតគឺស្ថិតនៅភូមិកម្មកោបាទសង្កាត់ស្វាយប៉ោបាទទឹកដីនៅក្រុងបាត់ដំបងផ្លូវស្តុបអានេះសាលារៀន2ធ្នូឯងបាទផ្លូវស្តុបកន្លែងសាលារៀន2ធ្នូបាទបាទតាមបងប្អូនប្រជាពលរដ្ឋយើងកន្លែងហៅនឹងផ្លូវស្តុបបាទផ្លូវលេខ3សាលារៀន2ធ្នូទល់មុខនឹងធនាគារជាតិបាទអត់មានជំងឺទេបងនេះអត់មានទេបាទអត់មានអ្នកជំងឺទេបាទហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះក៏មិនមានបងប្អូនប្រជាពលរដ្ឋយើងតកងឡានហ្នឹងគឺមានរបួសស្នាមនោះដែរបាទអត់មានទេបាទសូមបញ្ជាក់ប៉ុន្តែរងការខូចខាតហ្នឹងរថយន្តយ៉ាងដំណំផងដែរប្រិមិត្តអរគុណមែនទែនប្រិមិត្តយើងសម្រាប់ការតាមដានផងដែរខ្ញុំបាទស្រីហៀងក៏ធ្វើការបញ្ចប់ឡាយតែប៉ុណ្ណេះផងដែរមុននឹងបញ្ចប់ឡាយជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អមានក្តីសុខនៅក្នុងក្រុមគ្រួសារផងដែរបើកបោតាមដងផ្លូវប្រកបដោយសុវត្ថិភាពល្អបាទគេងលក់នៅក្នុងពេលរាត្រីសបិនល្អផងដែរគណៈពេលនេះបាទមានខ្ញុំបាទស្រីហៀងព្រមទាំងក្រុមការងារបាទធ្វើការបញ្ចប់ឡាយតែប៉ុណ្ណេះបាទសូមអរគុណនិងសូមគោរពលា